ចាសសូមជម្រាបសួរលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពឥឡូវនេះយើងវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីហោមាព័ត៌មានពេលព្រឹកម៉ោងទី 1 ហើយសញ្ញានឹងខាងជួបគ្នាយូរសុខសប្បាយចាសសូមធម្មតាបាទធម្មតាទៀតខាងនេះគឺថ្ងៃ12រោចខែអាសត់ឆ្នាំមីឆោស័កពុទ្ធសករាជ2568បាទត្រូវនឹងថ្ងៃច័ន្ទដើមសប្តាហ៍ទី20ខែតុលាគ្រិស្តសករាជ2019ហើយយើងខ្ញុំមានព័ត៌មានសំខាន់ដើម្បីជម្រាបជូនដល់លោកអ្នកពាក់ព័ន្ធទៅនឹងការវិវត្តបញ្ហាសន្តិសុខសង្គមបញ្ហានយោបាយជាមួយចំនួនជម្រាបជូនដល់លោកអ្នក ដំបូងជម្រាបជូននៅព័ត៌មានពាក់ព័ន្ធទៅនឹងការវិលត្រឡប់មកវិញក៏ដូចជាជំនួបសំខាន់សំខាន់រវាងស្ថានទឹកនំទាំង50ប្រទេសនៅក្នុងជំនួបអាស៊ីអឺរ៉ុបអញ្ចឹងទេគឺឲ្យរដ្ឋមន្ត្រីថៃលោកប្រយុទ្ធចន្ទអូចាគាត់ជួយមិនបង្កើតគណៈកម្មការដោះស្រាយមួយជាបញ្ហាព្រំដែននៅតំបន់ទូតស៊ីគ្នាឡើងវិញបាទនៅជាប់នឹងខេត្តព្រះវិហារដែលយើងយកមកពិភាក្សាគ្នាអ្វីដែលសំខាន់មុននឹងជួបប្រជុំជាមួយរដ្ឋមន្ត្រីការប
ហើយសម្ដេចប្រមុខរដ្ឋាភិបាលបានជួបប្រជុំជាមួយនឹងលោកប្រយ័ត្នច័ន្ទអូចាដែលជានាយករដ្ឋមន្ត្រីយោធាថៃបានបង្កើតការកិច្ចប្រជុំរອບលើកទី10នៅទីក្រុងមីឡានប្រទេសអ៊ីតាលីហើយដោយសម្ដេចក៏បានជំរុញឲ្យខាងភាគីថៃបង្កើតគណៈកម្មការដោះស្រាយបញ្ហាព្រំដែនដែលក៏ឡងទៅគឺនៅតែមានការគេហៅថា សពិចសពលមិនទាន់ច្បាស់លាស់អញ្ចឹងទេនៅតំបន់ទ្រូតស៊ីគ្នានឹងគឺធ្វើម៉េចឲ្យមានការបកគេហៅថារៀបចំចំណាត់ការនៅឲ្យមានការកាត់ឡើងសាជាថ្មីម្ដងទៀតរវាងភាគីទាំងពីរកម្ពុជាទាំងថៃនឹងបន្តតាមការដឹងពីអាដាមកៅកំហួនអាដាមជារដ្ឋមន្ត្រីអមនាយរដ្ឋមន្ត្រីសាធារណរដ្ឋកម្ពុជាអ្នកកម្មការនឹងក្រុមការងារដោះស្រាយបញ្ហាព្រំដែនរវាងប្រទេសទាំងពីរត្រូវផ្អាកដំណើរការបាទចាប់ពីថ្ងៃ ចាប់ពីប្រទេសថៃកើតមានបញ្ហានយោបាយផ្ទៃក្នុងកាលពីឆ្នាំ2013មកនោះយើងក៏ធ្លាប់ដឹងហើយថាស្ថានភាពនៅក្នុងប្រទេសថៃវាមានបដិបត្តិមកយ៉ាងមិនខ្លះអានឹងគឺជារឿងមួយសំខាន់ផ្សេងគ្នាទៀតអាដាមក៏បានបន្តថាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើឲ្យថៃបង្កើតរៀបចំគណៈកម្មការឡើងវិញដើម្បីដោះស្រាយបញ្ហាតំបន់ព្រំដែនទ្រូតស៊ីគ្នាដោយប្រើយន្តការដែលមានស្រាប់ ដូចជាគណៈកម្មការព្រំដែនចម្រុះគណៈកម្មការដែលដឹកនាំដោយរដ្ឋមន្ត្រីការពារជាតិរដ្ឋមន្ត្រីកាបរទេសប្រទេសទាំងពីរព្រមទាំងក្រុមការងារខេត្តនៃប្រទេសជាប់ខាងទាំងពីរបើយើងត្រូវសហការគ្នាមិនថាខេត្តរាជរាជាណាចក្រថៃនិងរាជរាជាណាចក្រកម្ពុជាទេក៏ធ្វើម៉េចឲ្យមានកិច្ចសហប្រតិបត្តិការល្អប្រសើរសំណុកងាយស្រួលការធ្វើការងារក៏ដូចជាការវិវត្តបញ្ហាសំខាន់មួយចំនួនទៀតរវាងប្រជាជាតិទាំងពីរអាដាមកែកំហួនក៏បាន ពុំបានដោយសារតែបានដកស្រង់សម្ដីនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចាមកថាថៃចង់បង្កើតតំបន់សេដ្ឋកិច្ចពិសេសតាមតំបន់ព្រំដែនកម្ពុជាថៃបាទហើយក៏មានផែនការបង្កើតរោងចក្រខ្នាតតូចមួយចំនួនដើម្បីបង្កើតការងារនៅតំបន់ព្រំដែនប្រទេសទាំងពីរឥឡូវនេះគឺនាយករដ្ឋមន្ត្រីថៃក៏ចង់បង្កើតនៅមជ្ឈមណ្ឌលពាណិជ្ជកម្មបាទតាមព្រំដែនដែរដើម្បី ទិញកសិកកសិផលផលិតផលពីកសិកម្មខ្មែរយើងផងដែរពីព្រោះថាបច្ចុប្បន្នគឺការនាំចេញក៏មានការខ្ពស់ដែរភាគីថៃក៏គេមាននាំចេញជាប្រភេទយានយន្តឬក៏គ្រឿងទេសផ្សេងៗមកកាន់ទឹកដីកម្ពុជាយើងរីឯកម្ពុជាយើងក៏មានការនាំចេញទៅផលិតផលស្រូវអង្ករទៅតាមនឹងដែរមកគឺជាការដោះដូរល្អប្រសើរសមស្របមួយបាទហើយសូមអនុញ្ញាតបញ្ចប់រឿងតែប៉ុណ្ណេះពាក់ព័ន្ធទៅនឹងការ បង្កើតមានគម្រោងបង្កើតតំបន់ទ្រូតស៊ីគ្នាឡើងវិញរវាងនាយករដ្ឋមន្ត្រីទាំងពីរកម្ពុជានិងថៃត្រឡប់មកកាន់ការវើត្រឡប់របស់សម្ដេចនាយករដ្ឋមន្ត្រីកាលពីថ្ងៃម្សិលមិញព្រឹកថ្ងៃម្សិលមិញគឺសន្និសីទកសែតនៅព្រឹកដល់បានកន្លងទៅក្នុងពេលសម្ដេចហ៊ុនសែនលោកបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់កម្ពុជាបានវើត្រឡប់មកកាន់មិត្តភូមិនិវត្តន៍វិញគឺជារឿងមួយសំខាន់ហើយអាដាមក៏បានលើកឡើងថាក្នុងការចូលរួមកិច្ច
ហើយក៏មានការជួបជុំគ្នារវាងប្រទេសអូស្ត្រាលីនិងប្រទេសកម្ពុជាដែរដើម្បីជួបជុំគ្នាជាមួយលោកប៊ីសបរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីជួបរឿងមិញដែរអំពីបញ្ហាជនភៀសខ្លួននៅទីក្រុងមីឡានប្រទេសអ៊ីតាលីហើយយើងបញ្ហាក៏សំខាន់ដែរព្រោះថាកន្លងទៅក៏យើងធ្លាប់មានការចុះអនុសារណៈការយោគយល់គ្នារវាងប្រទេសអូស្ត្រាលីជាមួយនឹង ប្រទេសកម្ពុជាយើងដើម្បីឲ្យជនអន្តរប្រទេសគេនឹងអាចមករស់នៅទឹកដីរបស់យើងដោយសមស្របបាទជាលទ្ធផលគឺប្រមុខរដ្ឋាភិបាលកម្ពុជានិងប្រមុខការទូតអូស្ត្រាលីលោកបានឯកភាពគ្នាបន្តអនុវត្តកិច្ចព្រមព្រៀងជាបន្តបាទដោយសារនៅការអនុវត្តកិច្ចសហប្រតិបត្តិការគ្នាបន្តទៅមុខទៀត
ហើយការសម្រេចទទួលជនភៀសខ្លួនអូស្ត្រាលីនោះគឺគេហត្ថលេខីលានអូស្ត្រាលីអន្តរជាតិស្ដីពីជនភៀសខ្លួននោះហើយបន្ទាប់បីជាយ៉ាងណាក្តីជំហររបស់កម្ពុជាគឺប្រែកបាទទៅលើគោលការណ៍ស្ម័គ្រចិត្តរបស់ជនភៀសខ្លួនដែរមិនមែនជាថាអឺរដ្ឋាភិបាលកម្អូស្ត្រាលីជាតែបញ្ជូនមកហើយយើងជាថាទទួលយកទេអានោះវាស្រេចទៅលើការលើកឡើងរបស់ភៀសខាងគេនោះតែគេចង់ប្រនៅស្រុកដីរបស់យើងទឹកដីរបស់យើងក៏យើងអនុញ្ញាតដែរអានោះវា
ច្បាស់ជាក់លាក់អំពីការបរិឆេទពេលវេលានោះទេដោយអារម្មណ៍កាយកំហួនគ្រាន់តែអង្គថាភាគីទាំងពីរគឺបានបញ្ជាក់ជាថ្មីអំពីការបន្តអនុវត្តកិច្ចព្រមព្រៀងដែលបានឯកភាពគ្នាកន្លងមកប៉ុណ្ណោះអានេះយើងធ្វើអីទៅតាមតែយើងបានបើកកិច្ចសហប្រតិបត្តិគ្នាស្បាត់បើកកិច្ចសហប្រតិបត្តិការគ្នាកន្លងទៅរវាងដែលភាគីយើងទាំងបានជួបប្រជុំគ្នាកន្លងទៅហើយចំពោះ ការពីថ្ងៃទី26ខែកញ្ញាឆ្នាំ2019កន្លងទៅរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលអូស្ត្រាលីជូនលោកបានឯកជនភាពជូនអូស្ត្រាលីពីប្រទេសរបស់គេនឹងឲ្យមករស់នៅកម្ពុជារបស់យើងអានេះបើសិនជាគេចង់មករស់នៅហើយកិច្ចព្រមព្រៀងនេះគឺបានធ្វើមានការជំទាស់ដែរមានការតវ៉ាលើកឡើងពី បញ្ហាមួយចំនួនដែលបងប្អូនក៏ចេះតែតាមFacebookឬក៏ចេះតែលើកឡើងផ្សេងៗគ្នាប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏រដ្ឋាភិបាលលោកតែងតែយកចិត្តទុកដាក់ពាក់ព័ន្ធទៅនឹងការចេញចូលជនអន្តោប្រវេសន៍ពីគ្រប់តំបន់ទាំងអស់ហ្មងគឺយើងត្រូវធ្វើម៉េចមានការគ្រប់គ្រងឲ្យបានត្រឹមត្រូវនោះជាការល្អប្រសើរសម្រាប់ពលរដ្ឋរបស់កម្ពុជាយើងទាំងមូល បាទខ្ញុំបាទសូមអនុញ្ញាតបញ្ចប់ពាក់ព័ន្ធទៅនឹងការវិលត្រឡប់មកវិញក៏ដូចជាការលើកឡើងពាក់ព័ន្ធទៅនឹងជនភៀសខ្លួនអូស្ត្រាលីដែលរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលោកបានជួបប្រជុំគ្នាជាមួយនឹងប្រមុខរដ្ឋាភិបាលកម្ពុជាឥឡូវខ្ញុំបាទសូមបង្គោលជូនកញ្ញាសេនីវិញ ចាស់ការបណ្ណាំងទូកដោយសារតែមានការអខានរយៈពេលបីឆ្នាំជាជាថាបងប្អូនប្រជាប្រដ្ឋទាំងអស់គាត់នៅឃើញបានទៅបណ្ណាំងការដែលមានការបណ្ណាំងសារជាថ្មីម្ដងទៀតហើយអញ្ចឹងនៅឯខាងខេត្តកំពង់ធំហ្នឹងគឺមានអាជ្ញាធរខេត្តក៏បានជំរុញឲ្យគណៈកម្មការទូកងហ្នឹងចាគឺចូលរួមប្រពៃពិធីបុណ្យអុំទូកឡើងវិញហើយនៅក្នុងការបណ្ណាំងចាគឺអាជ្ញាធរនិងគណៈកម្មការទូកងគឺតម្រូវឲ្យក្រុមទូកនីមួយៗហ្នឹង ប្រឡងបណ្ណាំងសាឡបងគ្នាគឺគាត់ជ្រើសរើសយកទូកណាដែលមានចំណាត់ល្អនៅទូទាំងខេត្តកំពង់ធំនិងតែម្ដងចាគឺដើម្បីយកទូកដែលមានចំណាត់ល្អជាងគេហ្នឹងគឺយកទៅប្រកួតប្រជែងចាយកមកប្រកួតនៅរាជធានីភ្នំពេញយើងនិងតែម្ដងចាយើងចាប់បានថាប្រមាណថ្ងៃមុនដូចជាមកខេត្តមកចំនួនក៏ត្រូវបានរៀបចំបណ្ណាំងទូកដែរដូចជាខេត្តបាត់ដំបងខេត្តព្រៃវែង ខេត្តកាចេះក៏មានការរៀបចំបណ្ណាំងទូកមកគេទៅមិនដែលមានជំនាញឬក៏បានប្រឡងជាប់លេខ1លេខ2អាចយកមកបន្តនៅក្នុងរាជធានីភ្នំពេញដូចជាជំរឿសយកជើងអាចយកអ្នកប៉ាកែប៉ាកែហ្នឹងណាយកមកប្រកួតនៅក្នុងរាជធានីភ្នំពេញគេទៅចុះឈ្មោះគាត់ចាំដែរពេលរវេងគេទៅចុះឈ្មោះប្រឡងបណ្ណាំងទូកគេនេះអត់មានជំនាញទេចាហើយឲ្យអាចដាំអ៊ុតសំអនអភិបាលខេត្តក៏បានបន្តថានេះគឺជាលើកទី20ហើយដែលអាជ្ញាធរខេត្តកំពង់ធំគឺបានប្
ដែលបានជួយឲ្យក្រុមកីឡាករកីឡាការនីប្រកាន់យកចិត្តជាកីឡាករចាគឺគាត់ប្រកាន់យកចិត្តជាអ្នកកីឡាចាគឺត្រូវតែប្រឹងប្រែងអស់ពីសមត្ថភាពរៀងៗខ្លួនដើម្បីប្រកួតប្រជែងនិងដើមយកជ័យជំនះតែផលិតផលចាញ់ដូច្នេះគឺត្រូវចាត់ទុកថាជារឿងធម្មតាហ្នឹងហើយទឹកចិត្តអ្នកកីឡាចារកចាញ់ឬក៏ឈ្នះក៏ជារឿងធម្មតាលោកចាហើយលោកជួរវិនធីប្រធានមន្ត្រីអប់រំយុវជននិងកីឡាខេត្តកំពង់ធំ ចាហើយលោកជួរវិនធីប្រធានមន្ត្រីអប់រំយុវជននិងកីឡាខេត្តកំពង់ធំនិងជាអនុគណៈកម្មការទូកងោប្រចាំខេត្តគឺបានបញ្ជាក់ថាសមាជិកទូកងោដែលមកចូលរួមប្រកួតសាឡបងលើកនេះគឺមាន9វត្តដែលស្មើនឹង9គូនិងកម្លាំងកីឡាករកីឡាការនីសរុបទាំងអស់គឺមានចំនួន1600នាក់ហើយគណៈកម្មការដំណើរយុវជនលេខទី ចា៎គឺការប្រកួតប្រជែងវាតែងតែមានការចាញ់ឈ្នះហើយអញ្ចឹងទីបងបងដែលមានទូកណាប្រឡងនាំងធ្វើម៉េចមុនប្រឡងហើយធ្វើម៉េចឲ្យមានថែរក្សាសុខភាពរបស់ខ្លួនឯងផងចា៎អញ្ចឹងដែរអូដល់ញ៉ាំអីចឹងមានលក្ខណៈចាំបណ្ណាំងអីចឹងនេះអាចប្រយ័ត្នវាហានិភ័យច្រើនអញ្ចឹងមានត្រូវការថែរក្សាសុខភាពដើម្បីបណ្ណាំងទូកនៅនេះទៅខែក្រោយនឹងចិត្តដល់ហើយបាទបើតាមខ្ញុំដឹងកន្លងទៅគឺសាលានិធិព្រំពេញបានរៀបចំឲ្យ
ដែលគេរៀបចំជាគុណសាធារណៈគឺបានធ្វើរួចហើយជាមួយនឹងរថយន្ត ពេតអីផ្សេងផ្សេងមកសອບមកគ្រប់ពួកថាយើងបានខកខានរយៈពេល 3 ឆ្នាំជាប់ៗគ្នាដោយសារតែបញ្ហាគេហៅថាគួរទឹកចំនួនផងមានបញ្ហាធំមួយចំនួនទៀត
ពាក់ព័ន្ធទៅនឹងសុខទេសរបស់យើងអញ្ចឹងទីដោយសារតែស្របពេលនឹងការយាងសាយប្រតិទិនបង្គោលរបស់ព្រះបរមរតនកោដ្ឋហ្នឹងគឺរាជរដ្ឋាភិបាលគឺបានរៀបចំដាក់ភ្លើងជារៀបចំប្រតិបត្តិ ឲ្យគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាមិនមែនថាទៀមទៀម 100% ហ្នឹងណាតែឡើយទៅមើលសារតែមានទ្រង់ទ្រីធំមានស្តង់ដារបោះគេក៏មិនអោយមានស្របតាមស្តង់ដារងាយស្រួលក្នុងការ ផ្ដល់សេវាជូនដល់បងប្អូនជាប្រវត្តដែលត្រូវការអញ្ជើញចា៎ហើយគឺគណៈប្រតិភូរបស់សារ៉ូអាមេរិកមួយក្រុមរួមជាមួយនឹងមន្ត្រីជំនាញខ្មែរសារលើធំថ្មីនៅខេត្តសៀមរាបនៅចុងសប្តាហ៍ហើយការចុះពិនិត្យជាក់ស្ដែងនេះគឺបន្ទាប់ពីទីភ្នាក់ងារសារ៉ូអាមេរិកនឹងសម្រាប់ការអភិវឌ្ឍអន្តរជាតិគឺបានផ្ដល់ជំនួយជាទឹកប្រាក់ចំនួន 5,000 ដុល្លារអាមេរិកតាមរយៈមន្ត្រីកសិកម្មនិងអង្គការហ្វៅហើយចំនួននេះគឺសម្រាប់ការលម្អអនាម័យនៅតាមកន្លែងលក់បាសីរស់ដែលនៅក្នុងនោះគឺមានដូចជាការបណ្ដុះបណ្ដាលដល់អាជីវកម្មអំពីការកែលម្អជីវៈចា៎ជីវៈសុខភាពតបបណ្ដាញទឹកអគ្គិសនីនិងម៉ាស៊ីនបើកមន់ហើយធ្វើឲ្យមានអនាម័យនិងសុខភាពទាំងអ្នកលក់និងអ្នកទិញតែម្ដងលោកលុតស៊ីជាមន្ត្រីពេទ្យសត្វនៃអង្គការហ្វៅប្រចាំនៅកម្ពុជាគឺបានឲ្យដឹងថាបន្ទាប់
ដែលជាអាជីវករលក់មួនក្នុងផ្សារដែលជួយបានរួមគ្នាសម្អាតនិងបានតាមសម្រាប់មេរោគជាច្រើនប្រចាំនៅតាមកន្លែងលក់បាក់សីរស់ដើម្បីធានាបាននូវសុវត្ថិភាពសម្រាប់អ្នកបរិភោគ ហើយបើតាមការដឹងពីមន្ត្រីជំនាញនៃការរីឡៃផលិតកម្មនិងបសុជាបាននៃមន្ទីរកសិកម្មខេត្តសៀមរាបគឺអាជីវករលក់បាក់សីរស់នៅក្នុងផ្សារលើនេះគឺមានប្រមាណជា40តូបហើយតូបទាំងនេះមន្ត្រីជំនាញបានចុះពិនិត្យនិងបាញ់ថ្នាំសម្រាប់មេរោគជាប្រចាំដើម្បីកុំឲ្យមានការឆ្លងជំងឺផ្សេងៗចាអ្វីដែលសំខាន់ទៅទៀតនោះគឺឆ្លងជំងឺផ្ដាសាយបាក់សីហើយ H5N1យើងមើលឃើញទេគាត់ថាបច្ចុប្បន្នជំងឺវាកើតឡើងផ្សេងៗគ្នាដូចអេបូឡាហ្នឹងរហូតមកដល់ពេលនេះគឺប្រមាណជា ជិត5000នាក់ហើយទូទាំងពិភពលោកហ្នឹងបាទប៉ុន្តែជាងតាហើយហើយធនធានជាងគេគឺបែកខាងអាហ្វ្រិកហ្នឹងតែបាទបែកខាងអាហ្វ្រិកហ្នឹងឥឡូវវាទូបីថាជំងឺផ្ដាសាយបាក់សីវាមិនកើតឡើងយ៉ាងសង្គ្រប់ក៏ពិតមែនប៉ុន្តែបើសិនជាយើងមានវិធានការឲ្យបានរួចរាល់ជាមុនក៏ជារឿងល្អប្រសើរដែរសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរយើងជាពិសេសហ្នឹងគឺនៅក្នុងខេត្តសៀមរាបដែលជាខេត្តដែលចេញចូលអញ្ចឹងទេយើងឃើញមានអាហ
hàng Africa bên tai có chlon chủng mới bên tai slap hai cái bên tai nằm miên cái liên ở bên tai một tiệt chẳng cứ sang sai thật chlon cái bên tai lấy cái bông tai thưa cả đã quạt nơi đại lấy hay chưa diêm tam đàn chắc hàng ở nhà chủng liên khả năng cứ quạt tam đàn chủng mới được bỏ ở cái liên ở bên tai này cái liên ở bên tai gì cả mà rụng năng chả miên bán năng đấy thà kì hàng nơi bên tai kiến kì ro tham rồi ấy bán sản phẩm chưa sang spy nữa mà bên mạng ngày muốn cứ tam Reuters là những chủng lượng vô mà nó cứ thà hàng bên tai thấy cứ quạt thà rọc khơi năm tháng năm bọn này tội muôi có bên tai khoản thà mà để dạng này ở toàn đằng thà kê thuê cà phê sọt xả là bong bán rư coi dạng ná tai khoản thà kê rọc khơi này có bên tai khoản thà mà để dạng muốn rọc khơi hái có bên tai bạn màn đi tịch chả bạn màn tháng năm cứ việc tịch ăn ai ở vô để quạt ở miền trung ngư để thà tâm tại chlon thay mày chăng ai đằng toán cứ ai chịu bạn chả chịu chịu bạn có bên tai sản phẩm này để chlon hai tem đón cứ ở toàn ai miền tháng năm để tập chịu bạn mình tên tới đôi chia chlon tới có lẽ khăn thứ 4 có thể bật chơi hoa hà đài cả hoa hà trọng thì mình châm và tiết đôi chìa mọi bị rong vì côi vẹt vì em rạc rùm chứ có thể bật đài là sao là kỳ khai chlón nữa là ngư Ebola này thật ra thủ bây giờ có đói coi ca sật xa máu kỳ kết khuyên thạm bộ sân này chỉ là bật quá à hoặc ca hoa hà dùn hoa rồi có hà trọng thời gian mà châm bật tiết lúc vì thừa khát bóng thả vì ca chẳng tiết có lô cổ đô vì thiên ca ấy xong xóa mùi đầm bay bật to rồi nói không cao hà bật to rồi tiền để sự dưỡng chẳng bật chơi hoa hà chẳng vì
អត់អីទេលោកប្រត្រាជំពោះនៅតាមអាកាសយានដ្ឋានមួយមួយទាំងអស់នៅទូទាំងពិភពលោកគ្រប់អាកាសយានដ្ឋានទាំងអស់គឺមានដាក់ឧបករណ៍សម្រាប់វាស់កម្ដៅចាឧបករណ៍វាស់កម្ដៅអាហ្នឹងគឺយើងអាចត្រួតពិនិត្យមើលបានអ្នកដែលដំណើរមួយណាដែលគាត់មានគឺអត់អាចឆ្លងកាត់តាមអាកាសយានដ្ឋានទេសូម្បីតែអាកាសយានដ្ឋានរបស់យើងក៏ចឹងដែរគឺមានដូចគ្នាចាមានដូចគ្នាទាំងអស់តែម្ដងបាទជឿនល្អប្រសើរខ្ញុំបាទសូមអនុញ្ញាតបញ្ច
But I không cả lập đốn cứ mình chơi cá sấu rong sấu tráng mấy cứ lục anh nội sơn này trai gì tri chúng luôn lục quân sơn lớn đại lục trai từ tuấn một nghề thay anh ấy cứ chỉ ta bờ sơn chỉ tam ca được rồi phải đăng pi lục cao sơn đi nè nghề phải chăm được khai được cái bỏ dương luôn hay bờ sơn bờ tam ca bờ thay pi lục anh sơn này trai sai sấu rong bờ thay thiết cứ lục ban chúng luôn anh mình chơi cá sấu rong sấu tráng mấy nó cứ trai thứ mấy lướt cùng pua sơn mà đầy bằng can cảnh hạ rồi bắt cá lõ chúng mình thả ban chung vinh sốc nâng nhà thô đã đầy cướp đồng đập thân nặng thành o thứ mấy cứ hạ ca phần trăm ra nhà thô một than còn cầm lăng và đập ở vùng tiền bay một phía thế bom ôm chìm rót chưa được sầm khăn thời giờ tiếp tục đã thời snat snat cho mấy bom ôm chìm rót mình men chạy thay ô ban một láng thứ mấy hói cứ bom ôm chìm rót tiếp chiến thứ ba con nè thứ ấy tục bộ mình một quất anh đang bị chờ được một xe tiền ở thằng được nó khẳng lỡ lục nâng một to mưa nơi cảm phiền bỏ lục ở một to tiền hai អ្វីដែលសំខាន់លោកក៏បានបញ្ជាក់សង្កត់ធ្ងន់ថាត្រូវអនុវត្តគោលនយោបាយការពារភូមិឃុំមានសុវត្ថិភាពដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់ជូនទៅដល់បងប្អូនប្រជាពលរដ្ឋពលគឺនៅក្នុងមូលដ្ឋានគ្មានបទល្មើសទេនៅក្នុងខេត្តតាកែវអញ្ចឹងទេសរុបជារួមអ្វីដែលសំខាន់គឺជាការផ្លាស់ប្ដូរនេះមិនមែនជាតែឲ្យផ្លាស់ប្ដូរទេតែថាមើលពីស្នាដៃនិងសមត្ថភាពផ្សេងៗដែលលោកបានធ្វើកន្លងទៅហើយជារឿងមួយល្អប្រសើរក្នុងការ ចូលមកតែងតាំងថ្មីក៏ដូចជាបន្តអនុវត្តនៅកិច្ចល្អប្រសើរមើលការខុសត្រូវដល់សូមបញ្ញត្តិបញ្ចប់មូលដ្ឋានរឿងរ៉ាវត្រឹមមកព្រេកមកវគ្គហ្នឹងតែមុនសិនហើយបន្តក្រោយទៀតយើងបន្តប្រជុំព័ត៌មានសំខាន់ៗតទៅមុខទៀតបាទ